សូមអនុមោទនាក្នុងអ្នកខត្តសម័យថ្ងៃអង្គារ15កើតឆ្នាំខែវត្តប្រវត្តិវស្សានរដូវឆ្នាំរោងឆស័កពុទ្ធសករាជ2568ជាអ្នកខត្តសម័យថ្ងៃមួយប្រកបដោយមហាអ្នកខត្តឫកដ៏គង់គង់មហាថ្លៃថ្លានៃវេលាគ្រានេះស្ថិតនៅទីវត្តវត្តមនីសាគររតនរង្សីស្ថិតនៅទីក្រុងនូអៃបេរីរដ្ឋលូវីស៊ីណាសហរដ្ឋអាមេរិករូបពិធីសូត្រមន្តរួមចូលកាន់បិណ្ឌចូលបិណ្ឌកាន់បិណ្ឌថ្ងៃនេះគឺពុទ្ធបរិស័ទអញ្ជើញមកសូត្រមន្តរួមគឺចម្រើនព្រះបរិត្តដោយតែពុទ្ធបរិស័ទបានដឹងហើយថាបុណ្យកាន់បិណ្ឌនេះជាបុណ្យប្រពៃណីដូនតាខ្មែរយើងនៅកម្ពុជាក្រោមគេហៅបុណ្យកាន់បិណ្ឌជុំបិណ្ឌហៅថាបុណ្យសែនដូនតាសែនដូនតានឹងភាសាខ្មែរសព្វសាតែម្ដងប៉ុន្តែបើនិយាយឲ្យចំគឺបុណ្យឧទ្ទិសកុសលជូនដល់ជីដូនជីតាមកកងយេតការទាំង7សន្តានជាពិសេសគឺញាតរបស់យើងក្នុងសង្សារវដ្តពិធីបុណ្យកាន់បិណ្ឌនឹងហើយអ្នកដែលបានធ្វើបុណ្យគេក្នុងពុទ្ធសាសនាគឺព្រះបាទពំពិសាព្រះបាទពំពិសាបានធ្វើបុណ្យឧទ្ទិសដល់ប្រែតហើយប្រែតហ្នឹងបានទទួលបុណ្យគេក្នុងពុទ្ធសាសនាហ្នឹងដោយព្រះបាទពំពិសាបានធ្វើការនងបបាទពំវិសាអត់ទឹះនៅទៀតហើយទាំងមេញាតៃណាហោតុទៀននេះចូលមានដល់ញាតទាំងឡាយរបស់ខ្ញុំពេលដែលប្រែតនឹងទទួលបានហើយបានសោយនៅសម្បត្តិទឹកជាទេវបុត្រទេពធីតាហើយបានព្រះសម្មាសម្ពុទ្ធសំដែងផតតានមោទនានៅតេរោកតសោនៅក្នុងបតតេរោកតសោតេរោកតេជាដើមមានពាក្យទាំងវោញាតៃណាហោតុនោះគឺជាពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធពេលហ្នឹងគឺប្រែតហ្នឹងបានទទួលហើយបានព្រះអង្គផតតានមោទនាពាក្យទាំងគោប៉ុន្តែប្រែតដែលបានទទួលចំណែកបុណ្យទៅកើតជាទេវបុត្រទេពធីតាហ្នឹងដែលបានទទួលដោយពាក្យថៃទាំងមេញាតៃណាងហោតុរបស់ព្រះបាទកុមសាទេមិនមែនបានទទួលដោយសារតែពុទ្ធិការបស់ព្រះអង្គទេព្រះអង្គក៏ផតតានមោទនាពួកកន្លែងនេះមានការយល់ច្រឡំពាក្យទាំងវោទាំងណូទាំងមេអញ្ចឹងបានខ្ញុំកណ្ដាលខ្ញុំបានលើកឡើងនៅក្នុងអត្ថកថាលោកបាននិយាយជាក់ច្បាស់នៅក្នុងរឿងហ្នឹងអញ្ចឹងពាក្យទាំងមេញាតេណាងហោតោនេះជាពាក្យដែលអតិសរបស់ព្រះបាទពុទ្ធិសាហើយប្រែតបានទទួលនៅបន់នោះឯងអញ្ចឹងហើយបានក្នុងអត្ថកថាលោកថាបណ្ដាអង្គទាំង3ដែលប្រែតទទួលបានហ្នឹងគឺកហៅថាទាយិកាណាំងឧទិសនេនៈដោយការទឹះរបស់ទាយុទាយិកាហ្នឹងគឺជាអង្គពិសេសហេតុវិសេសោមានន័យថាជាហេតុពិសេសបើមិនមានអ្នកធ្វើទាននឹងឧទិសឲ្យទេគឺអត់បានដល់រេប្រែកហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញបានអញ្ជើញមកវត្តហ្នឹងគឺជាអ្នកដែលពិសេសហើយជាដែលអ្នកដែលគួរសរសើរព្រោះមានញាតិរបស់យើងរួមចាំយើងចាំតែទទួលបុណ្យហ្នឹងហើយតែយើងអត់ទឹះហ្នឹងគឺ
បានដល់ហើយហើយតែយើងមិនធ្វើទេគឺអត់បានដល់ហើយយើងនឹងគឺជាអ្នកពិសេសជាអ្នកប្រសើរដែលក្នុងអត្ថកថាលោកបញ្ជាក់ហើយលោកថាបណ្ដាអង្គទាំង3ហ្នឹងគឺទាយកអ្នកឲ្យទាននឹងជាអង្គពិសេសជាហេតុពិសេសពួកអង្គទាំង3ហ្នឹងទី1អត្តនោតបោតនេអ្នកដោយការត្រេកអររបស់ខ្លួនហ្នឹងគឺរបស់ប្រែតទី2ទាយកានងទីសនេអ្នកដោយការទឹះរបស់ទាយកហ្នឹងគឺរបស់ពុទ្ធបរិស័ទអ្នកធ្វើទី3តេកណៃសម្បត្តិយានដោយការដល់ប្រមតេកណៃបុគ្គលគឺអ្នកមានសិលនឹងឯងសូមអត្តមោតនេសមន្តាចក្រវាលេសុអត្រាកិច្ឆន្ទទេវតាសក្ខមង្គមុនិរិយាចស្សនន្តុសក្ខមោកទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះដើម្បីស្ដាប់នៅព្រះសទ្ធម្មជាធរឲ្យនៅឋានសួគ៌និងព្រះនិព្វានរបស់ព្រះណាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញធម្មសវនកាឡោអយំភៈទៀនតាបបិទ្ធលោកអ្នកដ៏ចម្រើនទាំងឡាយពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌នមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈដង3ដងបី3អីតេបេសោភគ្គវាអរហង្គសម្មាសម្ពុទ្ធោវេជាចរណៈសម្បន្នោសុគតោលោកវិទូអនន្តរោបរិស័ទិមអតេវគ្គមនោសានំពុទ្ធោភគ្គវាតេតំអរហន្តិគុណសង្ឃភង្សេរសានៈមេមិតញ្ចពុទ្ធំអិមេនិសការេជាជាមិស្វខាតោភគ្គវតាធម្មសន្តតិកោអកានសិកោអោបនិយិកោបច្ចន្តំវេតិតំពោវិញ្ញោហៃតិតំស្វខាតាតិគុណសង្ឃធម្មំសេរសាអ្នកមេមិតញ្ចធម្មំអិមេហេអភិបុជ្ជយាមិសុបនិបន្នោភគ្គវតោសាវកសង្ឃភគ្គវតោសាវកសង្ឃោញាយបតិបន្ននោភគ្គវតោសម្មីចិបតិបន្នោភគ្គវតោសាវកសង្ឃោយតិទាំងចត្តាបុរិ
តបង្កលិអេសប្រកវៈតោអរហតោសម្មាសម្ពុទ្ធបាហុណៃយោតេតេណៃយោអញ្ជលិករណៃយោអនុត្តរង្គញ្ញាខេតាំងលោមសោបាទេបានណាតិកុណសੰយុត្តੰសੰខੰងសេរសាអ្នកមេមិនតੰអិមេហេសាការេហេអភិបុជ្ជយាមិអិជេវមច្ចានតអ្នកមាសណៃយੰរតតណតតយੰយੰបញ្ញាភិសន្តੰវិបុលੰអលੰថੰតੰសੰនហតੰតរៃយោខ្ញុំសូមនមស្ការលើកហត្ថាអំសេរសីបង្គំត្រៃលោកាសូមបុណ្យកុសលសល់ឲ្យបានដល់យើងខ្ញុំណាពេញពលមាធារាដូចជលសាមកំចាត់បងអបមង្គគល់ទាំងឡាយឲ្យជាចិញ្ចាឆ្ងាយដីអន្តរាយកុំបីមានដោយកំឡាំងអនុភាពកំបន់រាសីមានសុបាក់សានកុំមានមួដោយគុណអ្នកមាសកាត្រៃរតនាសូមអានិសង្នូដាក់ដល់ឋានណពៀនំកិច្ចនមស្ការប្រតនត្រៃសន្មតចប់ដោយសុខជីវិតនេះសូមពុទ្ធបរិស័ទបែភៈញាមកខាងឆ្វេងលោកព្រះសំឡាដើម្បីសមាទាននៅនិច្ចសិលឧបកាសៈលក្ខំភន្តេវិសង្ឃវិសង្ឃរក្ខណត្ថាយៈតេសរណេនៈសហបញ្ចសីលាយាចាមៈទុតិយំបិមយំភន្តេវិសង្ឃវិសង្ឃរក្ខណត្ថាយៈបេសរណេនៈសហបញ្ចសីលានិយាចាមៈបតិយំបេមយំភន្តេវិសង្ឃវិសង្ឃរក្ខណត្ថាយៈបេសរណេនៈសហបញ្ចសីលានិយាចាមៈអនុគហង្កតវាសីលង្កេថនោភន្តេនៈមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនៈមោតសៈភគ្គវតោអរហតោសម្មា
ុទ្ធស័កនមោតស័កភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស័កភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស័កភគវតោអរហតោសម្មាសម្ពុទ្ធស័កនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធិយសរណង្កច្ឆាមិពុទ្ធិយសរណង្កច្ឆាមិធម្មិយសរណង្កច្ឆាមិធម្មិយសរណង្កច្ឆាមិសង្ឃិយសរណង្កច្ឆាមិសង្ឃិយសរណង្កច្ឆាមិពុទ្ធិយំពេពុទ្ធិយំសរណង្កច្ឆាមិទុតិយំពេពុទ្ធិយំសរណង្កច្ឆាមិទុតិយំពេធម្មំសរណង្កច្ឆាមិទុតិយំពេធម្មំសរណង្កច្ឆាមិទុតិយំពេសង្ឃំសរណង្កច្ឆាមិទុតិយំពេសង្ឃំសរណង្កច្ឆាមិតតិយំពេពុទ្ធិយំសរណង្កច្ឆាមិតតិយំពេពុទ្ធិយំសរណង្កច្ឆាមិតតិយំពេធម្មំសរណង្កច្ឆាមិតតិយំពេធម្មំសរណង្កច្ឆាមិតតិយំពេសង្ឃំសរណង្កច្ឆាមិតតិយំពេសង្ឃំសរណង្កច្ឆាមិទេសរណង្កហណង្បរិបណ្ណង្អញ្ញភន្តេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិតនីតិនីវេរមណីសិក្ខាបទំសមាទិយាមិអតនីតិនីវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុចសាវេទាវេរមណីសិក្ខាបទំសមាទិយាមិមុចសាវេទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាតតានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាតតានាវេរមណីសិក្ខាបទំសមាទិយាមិហិមានិ
បញ្ចសិក្ខាបទានិសាទុកំកតវាអបមាទេនសមរគិតំពេអមិភន្តេសីលិណសក្កតំយន្តេសីលិណភោគៈសម្បទាសីលិណនបតំយន្តេតសមាសីលំវិសោធេយេសាធុសាធុសាធុឧត្តមង្គេណវិន្ទេហំបាទិបੰសំកលិតោទុសោពុទ្ធោធម្មតុតੰមគ្គੰឧត្តមង្គេណវិន្ទេហំធម្មវរង្គធម្មេយោកលិតោទុសោធម្មតុតੰមគ្គੰឧត្តមង្គេណវិន្ទេហំសំខញ្ញចតុវិធោតតមੰសੰយោកលិតោទុសោសង្ឃោ